ស្វាគមន៍ដល់អ្នកដែលមកពីប្រទេសកូឡូម៉ូឌីតាកូឡូកំពុងតែនាំនៅប្រទេសវិញជួយឆ្នាំថ្មីជួយឆ្នាំសកលពីប៉ុនដល់ទាំងអស់គ្នាក៏បានមកជួបជុំគ្នាជាលក្ខណៈក្រុមគ្រួសារដើម្បីប្រតិភិជួយឆ្នាំថ្មីនេះចា៎ហើយមិនជួយមើលចង់ថាទាំងអស់គ្នាក៏កំពុងតែមានទឹកមុខប្រឹងប្រែងដើម្បីទទួលយកការថ្មីដែលមិនខិតចិត្តមកដល់នៅពេលបន្តិចទៀតនេះដើម្បីទទួលយកនៅអ្វីៗដែលថ្មីឱកាសថ្មីពេលវេលាថ្មីការជួបជុំថ
Yeah. Recording. Yeah. I'm the star. Yeah.
ហើយនៅឱកាសចុងក្រោយនេះខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់មានបានទទួលនូវភាពរីករាយជាមួយនឹងក្រុមគ្រួសារនិងឱកាសចូលឆ្នាំថ្មីនេះខ្ញុំក៏សូមជូនពរបងប្អូនទាំងអស់ជួបតែនឹងសេចក្តីសុខព្រមទាំងពុទ្ធពរទាំងប្រាំប្រការគឺអាយុវណ្ណៈសុខៈពលៈប្រតិភិណៈនិងរកទទួលទានមានបានគ្រប់ក្រុមគ្រួសារនិងគ្រប់ពេលវេលាទាំងអស់ចា៎